បើជាអ្នកនរគ្នាហ៊ានដើរចូលនៅល្អាងនេះនៅម៉ោង 5-6 ល្ងាចអត់សម្រាប់ខ្ញុំគឺអត់ទេតែសំខាន់ណែនាំអ្នកនរគ្នាមកកាន់ភ្នំសំពៅនៅខេត្តបាត់ដំបងជាមួយនឹងប្រវត្តិមួយចំនួនដែលខ្ញុំទៅតែដឹងនេះជាផ្លូវឡើងលើភ្នំដោយរថយន្តហើយអ្នកនរគ្នាអាចជួលជាមួយនឹងឡានរបស់បងប្អូនយើងនៅនឹងបានគាត់នឹងដឹកយើងឡើងហើយចុះទៅតាមខ្ញុំចាំដូចជាម្នាក់10,000រៀលខ្ញុំចាយពេលដើរលេងលើនេះត្រឹមតែ1ម៉ោងជាងទេតែបានដើរច្រើនកន្លែងមែនតើឯកសារមួយចំនួនពី Wikipedia បានរៀបរាប់ថាភ្នំសំពៅជារមណីយដ្ឋានធម្មជាតិមួយស្ថិតនៅតាមដងផ្លូវជាតិលេខ57អតីតផ្លូវជាតិលេខ10ស្ថិតនៅក្នុងឃុំភ្នំសំពៅស្រុកបាណន់ភ្នំនេះមានកម្ពស់ប្រមាណ100ម៉ែត្រហើយចម្ងាយប្រហែលពី10គីឡូម៉ែត្រពីក្រុងបាត់ដំបងនៅលើក្នុងភ្នំនឹងចែកចេញជាតំបន់កំសាន្ត3សំខាន់សំខាន់ទី1កំពូលភ្នំមានព្រះវិហារខ្ញុំបានថតមួយថ្ងៃទី2មានលំអានកាស្លាទី3ដែលមានឈ្មោះថាករីរមពីតំបន់ព្រះវិហារឬគេហៅថាប្រាងហ្នឹងគឺមើលឃើញទេសភាពវាស្រែហើយនឹងអនីអ្នកនរគ្នាជាមួយនឹងចំការដើមស្លាមានភ្នំជាច្រើនព័ទ្ធជុំវិញភ្នំក្តោភ្នំកពើភ្នំដើភ្នំធំមន់ភ្នំធំទាភ្នំនឹងរំសាយសក់និងភ្នំផ្សេងផ្សេងជាច្រើនទៀតម្ដងនេះក៏មានរូបចម្លាក់តាក់តងនឹងការធ្វើទីរនកម្មអានេះគឺជាទស្សនភាពល្អាងភ្នំដែលខ្ញុំមើលពីលើតិចទៀតខ្ញុំចោះក្រមឯអ្នកនរគ្នាឯទីតាំងករីរមនោះបច្ចុប្បន្នមានវត្តមួយស្ថិតនៅទីនោះនៅមានល្អាងសំខាន់ពីរគឺល្អាងតែងខ្លួននិងល្អាងលខោនដែលកាលពីសម័យពពតដែរល្អាងទាំងពីរនេះជាកន្លែងសម្រាប់មនុស្សក្រុងឆ្អឹងមនុស្សជាច្រើននិងសម្លៀកបំពាក់ត្រូវបានគេរៀបចំដាក់ក្នុងទងសំណាញ់អីយ៉ាងធំធៅហ្មងហើយអ្នកនរគ្នានឹងឃើញនៅក្នុងវីដេអូរបស់ខ្ញុំដែរហើយមួយវិញទៀតយើងក៏មានល្អាងកាស្លាដែរដែលនៅក្នុងល្អាងកាស្លានោះទៀតគឺមានល្អាងជាច្រើនដែលស្ថិតនៅក្នុងនឹងមានដូចជាល្អាងកាស្លាងល្អាងខ្ចោលល្អាងត្រជាក់ជាដែរហើយក៏អធិស្ឋានផងបើសិនជាវីដេអូហើយនឹងការបញ្ចូលសម្លេងខ្ញុំនឹងវាអត់ដាល់គ្នាអ្នកនរគ្នាពួកឯងខ្ញុំចង់បញ្ចូលព័ត៌មានជាច្រើនដើម្បីអ្នកនរគ្នាបានដឹងហើយនេះគឺជាទស្សនភាពនៅពីលើកំពូលភ្នំហ្មងកន្លែងអនុស្សាវរីយ៍ភ្នំសំពៅនោះឯងតែលេងខាងលើចោះពួកខ្ញុំក៏ចោះទៅក្រមដើម្បីមើលបជាវិញនេះគឺមេឃភ្លៀងទៀតតែបជាយើងក៏នៅតែចេញដែរអញ្ចឹងលើក្រោយបើបងប្អូនបានទៅបាត់ដំបងក៏ភ្លេចឡើងទៅលេងភ្នំសំពៅផងតែស្ដាប់ពីប្រវត្តិដ៏ជក់ចិត្តនៅលើនោះផងដែរ